ឯកឧត្តមរដ្ឋមន្ត្រីវងសូតបានជំរុញដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំពពែស្រុកពញាក្រែកត្រូវចូលរួមបន្តនាំគ្នាទៅទទួលវ៉ាក់សាំងបង្ការជំងឺ COVID-19 ចាប់ពីដុសមូលដ្ឋានទៅដុសជំរុញឲ្យបានគ្រប់គ្រប់គ្នារដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាប្រធានក្រុមការងាររដ្ឋាភិបាលចោះជួយស្រុកពញាក្រែកខេត្តត្បូងឃ្មុំនិងឃុំជាតិស្រុកកំចាយមារខេត្តព្រៃវែងនិងលោកជំទាវអញ្ជើញសម្ពោធខ្លាំងទ្វាររបងនិងសមត្ថផលនានាក្នុងវត្តបូទុមព្រឹកហៅវត្តពពែលស្ថិតក្នុងភូមិពពែលឃុំពពែលស្រុកពញាក្រែកខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2022នេះឱកាសនោះអយុធ្យារដ្ឋមន្ត្រីបានបញ្ជាក់ថាក្នុងបរិបទ COVID-19 នេះបើទោះជាជំងឺនេះមិនទាន់រលត់ទៅវិញដូច្នេះយើងកុំធ្វេសប្រហែសឲ្យសោះយើងត្រូវរួមគ្នាទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID ពោលគឺទៅទទួលវ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាចាប់ពីដូសទី1ដូសទី2និងបន្តចាក់ដូសជំរុញបន្ថែមទៀតនេះជាការយកចិត្តទុកដាក់គិតគូរពីសុខុមាលភាពនិងសុខទុក្ខរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាមានសម្ដេចតេជោជាមេគតិដឹកនាំប្រទេសអាយដំរដ្ឋមន្ត្រីវងសូតបានសង្កត់ធ្ងន់ទៀតថាបច្ចុប្បន្ននេះមិនថានៅទីក្រុងឬនៅតាមមូលដ្ឋានគ្រប់វិស័យពុទ្ធចក្រនិងអាណាចក្របានកសាងអភិវឌ្ឍរីចម្រើនជាបន្តបន្ទាប់ក្រោយពីប្រទេសជាតិចាប់ផ្ដើមពិបាកដៃទទេមកមានវ័យវ័យដូចសពថ្ងៃនេះហើយសម្ដេចតេជោបាននាំមកនៅសុខសន្តិភាពជូនពលរដ្ឋទៀតផងទន្ទឹមនឹងនេះយើងត្រូវបន្តរួមគ្នាថែរក្សាសមត្ថភាពថ្មីថ្មីដែលកើតមានឡើងដើម្បីបន្តដល់កូនចៅយើងចំនួនក្រោយទៀតអយុធ្យារដ្ឋមន្ត្រីវងសូតបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋនិងសមាជិកបកប្រជាជនកម្ពុជារួមគ្នារក្សាសន្តិភាពឲ្យបានល្អពលគឺមានតែមធ្យោបាយតែមួយគត់នោះគឺនាំគ្នាទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ខាងមុខនេះឲ្យបានគ្រប់គ្រប់គ្នាដោយជ្រើសរើសយកគណៈបកប្រជាជនកម្ពុជាដើម្បីបន្តការអភិវឌ្ឍបន្ថែមទៀតអយុធ្យារដ្ឋមន្ត្រីបានបន្ថែមទៀតថាប្រទេសកម្ពុជាយើងបើគ្មានសន្តិភាពគឺយើងគ្រប់គ្នាមិនអាចរកស៊ីចិញ្ចឹមជីវិតបានទេដូច្នេះអាយដំអំពាវនាវឲ្យប្រជាពលរដ្ឋទូទាំងប្រទេសរួមគ្នាថែរក្សាសន្តិភាពឲ្យបានហើយដើម្បីថែរក្សាសន្តិភាពនេះបានគឺមានតែមធ្យោបាយតែមួយគត់នោះគឺនាំគ្នាទៅបោះឆ្នោតជូនរាជរដ្ឋាភិបាលបច្ចុប្បន្ន